บ่าจังជាបន្តមកខ្ញុំបាទសូមលំអរកាយគ្រប់នឹងជំរាបសួរបាទព្រមទាំងសុស្ដីនិងស្វាគមន៍សាយថ្មីមកកាន់ Channel Khat Technology ដែលជា Channel ចែករំលែកនៅព័ត៌មានបាទតទៅទៅនឹងរបយន្តបាទជួបលោកអ្នកជំនាញរាល់ថ្ងៃបាទអរគុណចំពោះប្រិយមិត្តទូទាំងជននិងមិត្តបងប្អូនគ្នាដែលបានតាមដានស្ដាប់ទស្សនាវីដេអូនៅក្នុង Channel Khat Technology កន្លងមកបាទចិត្តថ្ងៃនេះគឺខ្ញុំមានវីដេអូមួយបាទក៏ដូចជាចំណេះដឹងមួយតទៅទៅនឹងលុចស៊ីបាទ507បាទនេះតកតងទៅនឹង map data បាទ enable to read data consume your teller បាទអញ្ចឹងវីដេអូនេះកន្លងមកក៏ខ្ញុំឆ្លត់ធ្វើការចែករំលែកដល់អ្នកគ្នាកន្លងមកហើយប៉ុន្តែឥឡូវនេះគឺខ្ញុំគ្រាន់តែធ្វើម្ដងទៀតដើម្បីចែករំលែកដល់អ្នកគ្នាជាពិសេសគឺអ្នកទាំងអស់គ្នាដែលមិនទាន់បានស្វែងយល់និងបានដឹងអំពីមូលហេតុបាទអ្នកខ្លះក៏ថាហេតុអីបានជា map បាទតែតន្ត្រងផែនទីរបស់ខ្ញុំ screen អត់ដើរអញ្ចឹងបាទតែមូលហេតុអីអញ្ចឹងមានករណីច្រើនណាស់ចំពោះរថយន្តលុចស៊ីមួយចំនួនគឺវាប្រើប្រាស់នៅ hard disk បាទខ្លះទៀតប្រើប្រាស់ DVD map ដើម្បីដំណើរការនៅដំណើរការនៅបាទគេថាផែនទីណា map data នេះគឺទិន្នន័យសម្រាប់ឲ្យផែនទីដំណើរការផែនទីអាចមើលផែនទីបានបាទនិយាយរួមគឺតកតន្ត្រង map នេះបើឆ្លានស្រីមុនគឺវាប្រើប្រាស់ DVD បាទ DVD map បាទបន្តមកទៀតគេធ្វើការអាប់ដេតhard disk បាទអញ្ចឹងឡានខ្លះគឺប្រើ DVD map បាទខ្លះទៀតគឺប្រើ hard disk បាទអដែលឡែកគឺរបយន្តនេះគឺបច្ចេកវិទ្យាចុងក្រោយនេះគឺតាក់ទងទៅនឹងប្រព័ន្ធ audio របស់វាបាទគឺប្រើប្រាស់នៅប្រភេទមញេម៉ាកគេថាចុងក្រោយគឺម៉ាកនេះបាទគេថាម៉ាកLevenson បាទ Mac Levenson នេះអញ្ចឹង model Mac Levenson បាទអញ្ចឹង Mac Levenson នេះគឺជាបច្ចេកវិទ្យាចុងក្រោយហើយដែលគេបំពាក់នៅលើ Lucis បាទខ្ញុំដឹងថាគេបំពាក់នៅ Lucis ប៉ុន្តែឡានផ្សេងទៀតគឺខ្ញុំក៏អត់ដឹងដែរបាទហើយអញ្ចឹងដោយសារតែមូលហេតុដែលបាទ metadata នេះគឺអត់ដំណើរការគឺដោយសារតែរថយន្តនេះគឺបាត់បាទអញ្ចឹងបាត់នៅគេហៅថាបាទ memory card ឥឡូវយើងមើលនេះអញ្ចឹងចុះនេះគេដាក់ថា map បាទអញ្ចឹងគេដាក់ថា map បាទឥឡូវនេះគឺអត់មាន memory card នៅក្នុងនោះទេបាទជួនកាលអាចម្ចាស់គាត់ដកទុកជួនកាលគាត់អាចទិញបាទនៅរថយន្តនេះមកគឺអត់មានតែម្ដងបាទអញ្ចឹងហើយសួរថាចុះបើសិនជាអត់មាន memory card នេះអាចប៉ះពាល់អីខ្លះបាទអញ្ចឹងផលប៉ះពាល់ដែលអត់ memory card គឺអត់ដើរតែតាក់ទង map ទេនេះ map ទេព្រោះគេដែរថាកន្លែងការ slot ហ្នឹងគឺសម្រាប់ដាក់ដំណើរការតែ map ទេបាទអញ្ចឹងកាលណាអត់មាន memory card ហ្នឹងអញ្ចឹង memory card វាមានអាការ slot ហ្នឹងទៀតបាទវាមានតិន័យឬក៏ software ទៅហ្នឹងណាបាទបើសិនជាមានតែ memory card ហើយអត់មាន software តាក់ទង map របស់វាហ្នឹងគឺក៏អត់ដំណើរការបានដែរបាទអញ្ចឹងគឺទាមទារឲ្យមានmemory card ហើយមាន software នៅលើទៀតបានដំណើរការតទៅ map បានបាទរាល់តបញ្ហាផ្សេងផ្សេងគឺអត់មានទេតទៅមន្តជុតទៅមន្តសិនតជាតទៅអីហ្នឹងគឺអត់បញ្ហាទេគឺដំណើរការអស់បាទគឺអត់ដើរតែ map នោះទេណាតទៅនឹងអត់ memory card នេះបាទអញ្ចឹងវាប្រើប្រភេទ macro SD HC បាទនេះគេដាក់អសណា macro SD HC បាទហើយលេខកូដវាគឺនេះ P1181បាទP111 81បាទអញ្ចឹងគឺជាលេខកូដប្រភេទបាទ SD card ហ្នឹងឬក៏ macro SD card ហ្នឹងបាទចុះដូចខ្ញុំបញ្ជាក់ឲ្យថាអត់មាន memory card នេះគ្រាន់តែ metadata គឺអត់ដំណើរការតែប៉ុណ្ណេះបាទអញ្ចឹងវាយានអត់នេះឃើញវា load message ដាក់ថា metadata បាទ unable to read data បាទគេឲ្យយើង contact console your dealer អញ្ចឹងឲ្យយើងសាកសួរគេថាអ្នកដែលចែកចាយឬក៏មិនភ្នាក់ងារដែលយើងសេវាកម្មជួសជុលហ្នឹងទៅណាបាទអូខេចិត្តតើអ្នកនរគ្នាណាបាទខ្ញុំជឿជាក់ថាអ្នកនរគ្នាហើយជាមានបងប្អូនខ្លះគាត់មានរថយន្តរបស់គាត់ហ្នឹងគឺគាត់ជួបនឹងបញ្ហាហ្នឹងហើយបើសិនជាមានករណីកើតនេះបញ្ហានេះកើតឡើងអ្នកនរគ្នាអាចមកសាកសួរបាទខាងសេវាកម្មរបស់ក្រុមហ៊ុន Toyota Cambodia ឬក៏ Lexus បាទអញ្ចឹងគាត់នឹងធ្វើការទីប្រឹក្សាយោបល់ឲ្យអ្នកនរគ្នាតើគួរត្រូវកំងទិញឬក៏ត្រូវមានបញ្ហាបាទត្រូវអញ្ចឹងណាបាទអញ្ចឹងជាក់ស្ដែងគឺយើងឃើញជាក់ស្ដែងហើយបាទនៅពេលដែល
នៅលើ screen អត់តើយើង check ទៅមើល map គឺអត់មាន memory card ទេណាគឺប្រហោងធ្លូតែម្ដងបាទអូខេហើយមួយយ៉ាងទៀតចំពោះអ្នកដែលរថយន្តដែលមាន memory card នេះហើយគឺយើងប្រយ័ត្នប្រយែងបាទកុំឲ្យការពីងឲ្យបាត់ memory card នេះជួនកាលគាត់គេថាបងប្អូនយកទៅកន្លែងលាងឡានលាងអីចឹងណាគាត់អាចដោះលេងអីចឹងណាបាទអញ្ចឹងគឺប្រយ័ត្នតែមែនតើបាទអញ្ចឹងមែនថាគ្រប់កន្លែងលាងឡានទាំងអស់ឯកន្លែងខ្លះគាត់ល្អដែរណាសូមទោសអធិស្ឋានផងដែរប្រិមិត្តបាទអញ្ចឹងខ្ញុំមែនវាកន្លែងគាត់ទាំងអស់ទេណាបាទពេលខ្លះគាត់ដឹងគាត់ឆ្ងល់អញ្ចឹងណាគាត់អាចរីមូប៉ុន្តែអានេះកម្រអ្នកដឹងគឺវាមានកម្រវិបត្តិចិត្តតើយើងបើកម្រវាបានយើងឃើញណាបាទបើកម្រវាចាស់បានយើងឃើញណាបើយើងបាត់កម្រចិត្តឃើញទេបាទអូខេអញ្ចឹងអ្នកនរអគ្នាខ្ញុំជឿអ្នកនរអគ្នាឈប់ឆ្ងល់ហើយតើតើបញ្ហាបាទម៉ែបដានេះអញ្ចឹងម៉ែបដានេះគឺមានករណីច្រើនទី1ពូសេរីឡានសេរីចាស់គឺខូចគេហៅថា DVD room គឺ DVD room ហ្នឹងអត់ដើរខូចភ្នែកមួយទៀតអត់មាន disk map គេហៅថា DVD map ហើយទី2គឺអត់ hard disk ខូចនៅប្រភេទប្រើ hard disk ហើយប្រភេទមកចុងក្រោយនេះគឺ Macle version នេះគឺអត់មាន memory card បាទមាន memory card អញ្ចឹងវាmemory card នេះនៅពេលដែលយើងការពារនៅពេលយើងដោះក្បាលកុយដល់ឲ្យទៅវាមានអា software ហ្នឹងគឺដំណើរការវិញបើសិនជាអត់មានទេបើដំបូងមកដើរតែអត់មានបើសិនជាអត់មានទេនៅពេលដែលដោះគឺមានបញ្ហាអូខេអញ្ចឹងខ្ញុំមិនអរគ្នាយល់បាទតោះនេះអញ្ចឹងបាទ